ចូលបានមកគូហើយបងប្អូនធំល្អណាស់មកគូនេះ1គីឡូនេះធំណាត្រីធម្មជាតិអត់បានចោះត្រៀបទេបងអូសចូលដែរមើលប៉ុណ្ណាណៃអូយធំមែនស្រស់ល្អណាទើបឡើងពីទឹកប៉ុន្តែត្រីទឹកថ្លាបងប្អូនមើលដល់ហើយនេះធំល្អណាស់ត្រីទឹកថ្លាត្រីស្រែយើងធម្មជាតិធំណាស់ប៉ុណ្ណាណៃត្រីទួង